ស្រ្តីដួងឆាញ់ហួរប្រកាសទិញផ្លាស្ទិកយកទៅកែច្នៃជាវត្ថុធាតុដើមផលិតរបស់ប្រើប្រាស់ជាប្រចាំថ្ងៃអ្នកស្រីដួងឆាញ់ហួរជាម្ចាស់សហគ្រាសកែច្នៃផ្លាស្ទិកប្រើប្រាស់រួចទៅជាវត្ថុធាតុដើមដើម្បីសម្រាប់ផលិតរបស់ប្រើប្រាស់ពីជាប្រចាំថ្ងៃបាទស្រ្តីវ័យ36ឆ្នាំរូបនេះក៏ប្រកាសប្រម៉ូទិញផ្លាស្ទិកពីសាធារណជនដែរដើម្បីបម្រើដល់ការងារផលិតក្នុងសហគ្រាសខ្លួន ដែលមានសមត្ថភាពកែច្នៃផ្លាស្ទិកនៅក្នុងបរិមាណ1ទៅ2តោនក្នុងមួយសប្តាហ៍បើតាមអ្នកស្រីដួងឆេងហួរបើការប្រកាសផ្លាស្ទិកប្រម៉ូទិញផ្លាស្ទិកនេះគឺមិនត្រឹមតែចូលរួមកាត់បន្ថយការបោះចោលថង់ផ្លាស្ទិកបាទគ្មានសណ្ដាប់ធ្នាប់និងសម្អាតបរិស្ថានទេតែក៏បានចូលរួមចំណែកលើកកម្ពស់ជីវភាពពលរដ្ឋនៅក្នុងមូលដ្ឋានដែលខ្លួនរស់នៅផងដែរ នៅពាក់កណ្ដាលឆ្នាំ2021អ្នកស្រីដួងចេងហួរក៏បានចាប់ផ្ដើមដំណើរការសហគ្រាសកែច្នៃផ្លាស្ទិកទៅជាគ្រាប់ជ័រផ្លាស្ទិកបាត់ដែលជាវត្ថុធាតុដើមសម្រាប់ផលិតជាសម្ភារៈប្រើប្រាស់ជាប្រចាំបាទមានទីតាំងបាននៅក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺអ្នកស្រីដួងចេងហួរដែលមានវ័យ36ឆ្នាំក៏បានថ្លែងប្រាប់សារព័ត៌មានយឺនថាមូលហេតុដែលខ្លួនចាប់ផ្ដើមការងារកែច្នៃផ្លាស្ទិកនេះ ព្រោះចង់ចូលរួមសម្អាតបរិស្ថានដែលកំពុងតែរងគ្រោះការបំផ្លាញនិងបំបាត់សោភ័ណភាពដោយសារតែសំណល់ផ្លាស្ទិកអ្នកស្រីដួងឆេងហួររៀបរាប់ដូចនេះថាខ្ញុំឃើញសម្រាមច្រើនអញ្ចឹងខ្ញុំមានគំនិតថាបើសិនបើយើងយកសម្រាមយកមកកែច្នៃវាជួយសម្អាតបរិស្ថានយើងនិងសង្គមផងដែរបើនៅក្នុងសប្តាហ៍ក្នុងមួយសប្តាហ៍សហគ្រាសកែច្នៃផ្លាស្ទិករបស់ស្ត្រីបារុងនេះ អាចកែច្នៃនិងប្រមូលទិញផ្លាស្ទិកដែលប្រើប្រាស់រួចចន្លោះចាប់ពី1តោនទៅ2តោនបើពីបជាប្រវត្តិដែលរស់នៅក្នុងសហគមន៍ជុំវិញសហគ្រាសខ្លួនឯងតម្លៃថង់ផ្លាស្ទិកដែលអ្នកស្រីប្រមូលទិញពីបជាប្រវត្តិគឺចន្លោះចាប់ពី300ទៅ400រៀលក្នុងមួយគីឡូក្រាមបើក្រៅពីចូលរួមកាត់បន្ថយសម្រាមថង់ផ្លាស្ទិកដែលនៅរាយប៉ាយពីពេញក្នុងបំរំលំនៅឋានខ្លួនហើយនោះអ្នកស្រីឆេងហួរ អះអង្ថាជីវករអាជីវកម្មខ្លួនជាត្រៃគឺអាជីវកម្មខ្លួនក៏កំពុងតែផ្ដល់ការងារនិងប្រាក់ចំណូលដល់ប្រជាសហគមន៍ផងដែរខ្ញុំកែច្នៃនេះក៏អាចជួយទៅដល់ប្រជាពលរដ្ឋដែរដោយសារតែពលរដ្ឋនៅជិតនឹងអាចយកសំរាមផ្លាស្ទិកអស់នឹងបើគាត់មានកម្រៃប្រចាំថ្ងៃសម្រាប់ពួកគាត់ផងដែរ បាទតាមសម្ដីអ្នកស្រីឆេងហួរថងផ្លាស្ទិកដែលប្រមូលទិញពីពលរដ្ឋត្រូវបានយកផលិតទៅជាគ្រាប់ផ្លាស្ទិករួចយកទៅលក់ដល់សហគ្រាសកែច្នៃបន្ទាប់នៅក្នុងស្រុកនិងក្រៅស្រុកចំណែកឯបាទគ្រាប់ផ្លាស្ទិកដែលកែច្នៃបានបាទគឺជាវត្ថុធាតុដើមសម្រាប់ផលិតរបស់របរប្រើប្រាស់ប្រចាំថ្ងៃរួមមានកញ្ច្រែងជ័រធុងជ័រជាដើម បាទជានិច្ចរៀងរាល់ថាពិតជាកាច់ឆ្នៃល្អមែនតើហើយជាពិសេសជាកំណត់មួយដ៏ល្អសម្រាប់អគុណខ្មែរយើងហើយជាពិសេសគឺដើម្បីបាទកាត់បន្ថយនៃសម្រាមផ្លាស្ទិកនៅតាមដងផ្លូវហើយជួយបង្កើនប្រាក់ចំណូលដល់ប្រជាពលរដ្ឋនៅក្បែរហ្នឹងជាពិសេសគឺបដល់ការងារឲ្យពួកគាត់ធ្វើផងដែរអញ្ចឹងនិច្ចរៀងរាល់ថាពិតជាល្អមែនតើបាទគឺទីតាំងរបស់គាត់គឺនៅក្នុងបាទស្រុកសំរោងតងខេត្តកំពង់ស្ពឺបាទហើយព័ត៌មាននេះដែរគឺម